សួស្តីសម្រាប់អតិជនរបស់មនសសានពេលនេះមនសសានរបស់យើងមានអូប្លើសេរីថ្មីបានមកដល់ទៀតហើយគឺជាប្រភេទអូប្លើសាប់សម្រាប់បងបងដែលចូលចិត្តអូប្លើរបស់ថៃជាប្រភេទអូប្លើវត្តធំកធំមេដៃធំមនសសាន MJ មានវត្តមានដើម្បីបំពេញតម្រូវការបងបងហើយជាមួយនឹង spec របស់វាគឺជាប្រភេទមេដៃ2តុក2 3តុកក100មកក្របរបស់វាមានកម្លាំងរហូតដល់1200វ៉ាត់ជាប្រភេទ top series របស់ Monster Sound តែម្ដងជាមួយនឹងនេះមេដៃរបស់វាគឺក្រូមេតែម្ដងគឺយើងមានទំហំមេដៃរហូតដល់2តឹក2ហើយមកគ្របនេះ3តឹកនេះ7គីឡូកន្លះសម្រាប់ទំហំរបស់វាហើយលក្ខណៈពិសេសរបស់វាគឺជាប្រភេទ waterproof មានន័យថាគឺវាធន់ជាមួយនឹងទឹកអូនជួយបង្ហាញក្រដាស់តិចមកលើបង្ហាញក្រដាស់តិចមកសម្រាប់ប្រភេទនេះគឺពេលដែលបងប្អូនប្រើគឺបងប្អូនមិនបារម្ភពីភ្លៀងពីការធ្វើទឹកធ្វើឲ្យខូចកដាស់ឬក៏ខូចអូប្លើទេពីព្រោះមនសសោន MJ សេរីនេះគឺជាប្រភេទអូប្លើលំដាប់កំពូលរបស់មនសសោនដែល4ទឹកក100កម្លាំងវ៉ាត់របស់វារហូតដល់2500វ៉ាត់ជាមួយនឹងមាន logo មនសសោននៅ dust cap របស់វានេះហើយវាធន់ជាមួយនឹងការបើកជូរម៉ោងវាធន់នៅក្នុងការដែលបងប្អូនប្រើបងប្អូនតែងតែចាក់នៅទីវាលដែលមានពន្លឺថ្ងៃអីហ្នឹងគឺកដាស់របស់វាគឺមាន coating គឺវាធន់ជាមួយនឹងទឹកធន់ជាមួយនឹងកម្ដៅថ្ងៃអញ្ចឹងមានន័យថាអាយុកាលនៅក្នុងការប្រើប្រាស់ប្រភេទកដាស់បែបនេះគឺបងប្អូនប្រើបានយូរតោះកុំលេចមកមើលផ្នែកខាងក្រោយទាំងអស់គ្នាអូនប្រើមេដៃនេះមកហ្នឹងសម្រាប់មេដៃរបស់វានេះគឺប្រភេទក្រូមមានន័យថាក្រូមមេតែម្ដងគឺអត់ច្រេះទេជាមួយនឹងមេដៃគឺ2តុក8ហើយជាប្រភេទអូប្លើ4តឹកក100និយាយចំទៅសម្រាប់អូប្លើថៃអូប្លើនេះគឺជាអូប្លើដែលកធំជាងគេ3តឹកក100 4តឹកក100គឺជាប្រភេទអូប្លើសាប់អញ្ចឹងសម្រាប់បងបងដែលកំពុងតែស្វែងរកអូប្លើសាប់8អូមដែលយើងប្រើជាលក្ខណៈអកដងអូខេគឺបងប្អូនអាចជ្រើសរើសអូប្លើ Monster Sound MJ សេរីនេះបាន MJ សេរីនេះគឺដាច់ស្តុកប្រហែលជា2ខែហើយដែលទើបតែចូលស្តុកវិញទេអញ្ចឹងឥឡូវយើងធ្វើតេសទាំងអស់គ្នាយើងចាក់ទឹកមើលហើយយើងតេសមើលចង់ដឹងថាតើសម្លេងរបស់វាយ៉ាងម៉េចដែរហើយតើវាធន់ទឹកកម្រិតណាដែរអញ្ចឹងយើងធ្វើតេសទាំងអស់គ្នាដើម្បីពិសោធន៍មើលទៅលើភាពធន់របស់វាហើយសម្រាប់បងបងដែលចង់បានផលិតផលមិនសសោនសូមបញ្ជាក់ថារស់អូប្លើមិនសសោននៅពេលដែលបងប្អូនទិញគឺមានប័ណ្ណធានាមួយបញ្ជាក់ពីផលិតផល original ទៀតណាអញ្ចឹងសម្រាប់បងបងដែលចង់បានអូប្លើថៃហើយអូប្លើវ៉ាត់ធំហើយក៏ធំជាងគេគឺអាចជ្រើសយកមិនសសោនដកតែមួយបានហ្នឹងអញ្ចឹងអាចជឿយកមនសសានអឹមជាសេរីសុំតាក់តិចរៀមតោះឥឡូវយើងសាកទាំងអស់គ្នាអូនកុំប្រកាន់មកណាសុំពេលមកយប់ចង់ក្រេបក្លិនបផាចង់ញ៉ាំស្តេកជាមួយស្រាក្រហមចខយប់នេះអានក្រូបងម្ដងអូនសុំតោណាបងធ្វើមិនរួចជាតិនេះវាប្រសើរជាងបងបងគេនេះជាតិណាបងអូនមិនអាចមកផ្លិចរួចជាតិស្រាក្រហមឈប់កុំឈប់សំទោសសងសាបងសំខុសមួយយប់គេបើកភ្លើងខៀវដាក់លេខទៅមុខចំប្រាំងមិនជាប់បងសម្រាប់ចិត្តបោកឈប់កុំឈប់កុំឈប់សំទោសសងសាអូសំខុសមួយយប់គេបើកភ្លើងខៀវដាក់លេខទៅមុខចំប្រាំងមិនជាប់អូនសំរេចទៅមុខ
សាកសិផលធម្មជាតិJohn.សម្រាប់ប្រភេទអូប្លឺនេះគឺបងប្អូនអាចត្រូវទឹកបានរយៈពេលយូរវែងមិនមែនបានថាធ្វើតែយើងចាក់មួយផ្លែមួយផ្លែចឹងទេណាអញ្ចឹងសម្រាប់បងប្អូនដែលប្រើអូប្លឺនេះគឺគាត់មិនបាច់បារម្ភនៅពេលដែលគាត់លេងហាភ្លៀងឬក៏ពេលដែលគាត់ដាក់ទីហាក្តៅគឺសម្រាប់អូប្លឺនេះគឺក្រដាស់របស់វានិង dust cap របស់វាគឺមាន coating អញ្ចឹងមានន័យថាវាមានសតប់ការពារយ៉ាងរឹងមាំហើយ3សតប់សម្រាប់ផ្នែក coating នេះគឺវាធ្វើឲ្យអូប្លឺនេះនិងក្រដាស់និង dust cap របស់វាគឺបើកមិនងាយគឺគេដាស់ស្កេបវាបើកមិនងាយផុយមិនងាយពុកគឺវាបើយើងគិតប្រៀបធៀបជាមួយនឹងអាយុកាលនៃប្រភេទអូប្លឺធម្មតាគឺមានន័យថាវាធ្វើឲ្យអាយុកាលរបស់វាប្រើបានយូរអង្វែងជាងក្រដាស់អូប្លឺធម្មតា1គុណ2ដងសម្រាប់ប្រភេទអូប្លឺនេះគឺបងបងចំហើយរបស់ឲ្យរោមអញ្ចឹងណាឲ្យខ្ញុំមិនឃើញឃើញអាខ្សែអញ្ចឹងទៅអូខេអញ្ចឹងសម្រាប់បងបងដែលចង់បានតោះ back ទៅវិញអូនស៊ូមពីនឹងចូលគ្នាអូនឲ្យជួយក្លាប់អាពីនឹងចង់តិចមកអញ្ចឹងនេះហើយគឺជាភាពធន់ដែលយើងធ្វើតេស្តជាមួយនឹងចង់ដឹងថាតើកម្រិតនៅក្នុងការធន់ទឹករបស់អូប្លឺមុនសសានអមជេសេរីរបស់យើងតើវាធន់ជាងអូប្លឺដតៃទៀតរបៀបម៉េចប៉ុន្តែមិនមែនបានន័យថាយើងចាក់ផ្លែនផ្លែចឹងឯងយើងចង់ចាក់3 4ម៉ោង5 6ម៉ោងក៏បានដែរព្រោះនេះយើងធ្វើតេស្តឲ្យហើយរាល់ផលិតផលមិនសសានត្រូវបានវិស្វករបច្ចេកទេស QC យ៉ាងត្រឹមត្រូវយ៉ាងម៉ត់ចត់យ៉ាងល្អល្អនៅពេលដែលបងប្អូនចង់បានផលិតផលរបស់ថៃជាមួយនឹងអូប្លឺសាប់3ទឹកក100ឬក៏4ទឹកក100បងប្អូនអាចជ្រើសរើសយកប្រភេទអូប្លឺមិនសសានអមជេសេរីនេះបានពីព្រោះវាដាច់ស្តុកប្រហែលជា2ខែហើយហើយទើបតែមកដល់នៅម៉ោងនេះថ្ងៃនេះតែម្ដងណាហើយសម្រាប់តម្លៃរបស់វាមិនបងភ្លេចបាត់អស់ហ៎អឺសម្រាប់តម្លៃរបស់វានៅពេលដែលខ្ញុំឡាយហើយខ្ញុំនឹងថោះតែម្ដងណាពីព្រោះអឺចាំឲ្យខាងអេដមីនគាត់តម្លាក់តម្លៃខ្ញុំសិនហើយសម្រាប់អូប្លឺនេះគឺជាប្រភេទអូប្លឺអឺមេដៃរបស់វាគឺក្រមបានន័យថាក្រមមេភាសាខ្មែរហ្នឹងថាក្រមមេទី2ឆ្អឹងរបស់វាពណ៌ខ្មៅនេះក្រើមទី3កណ្ដាស់របស់វាមាន logo មិនសរសើរនៅនឹងចំមុខរបស់វាតែម្ដង
ហើយវាធន់ជាមួយនឹងទឹកអញ្ចឹងលក្ខណៈសម្គាល់នៃផលិតផលមុនសសោនគឺងាយទី1នៅពេលដែលបងប្អូនទិញគឺមាន sticker ចំហ dashcap របស់វាក៏មាន logo មុនសសោនទី2បងប្អូននឹងបានប័ណ្ណធានាមួយពីមុនសសោននៅពេលដែលបងប្អូនទិញ opler original ពីក្រុមហ៊ុនអញ្ចឹងសម្រាប់បងបងដែលកំពុងតែស្វែងរកប្រភេទ opler សាប់3ទឹកក100មេដៃ2ទឹក2មកគាត់1200វ៉ាត4ទឹកក100មកគាត់2500វ៉ាត5ទឹកក100មកគាត់3000វ៉ាត MJ series គឺជា upload ដែលស័ក្តិសមជាងគេក្នុងការដែលដំឡើងសាប់ណាអញ្ចឹង3ទឹកក៏មានក100 4ទឹកក៏មានក100ជាមួយនឹង5ទឹកក៏មានក100ហើយលក្ខណៈពិសេសមួយទៀតសម្រាប់ upload នេះគឺ upload ដែលមានមេដៃមួយជាន់មានន័យថាមិនមេដៃមួយជាន់មានន័យថាសម្រាប់បងបងដែលមាន ampli ត្រឹមតែមួយខាង350វ៉ាត់ក៏អាចលេងជាមួយនឹង upload 3ទឹកឬក៏4ទឹកបានមួយគូដូចគ្នាអញ្ចឹងវាអត់រើសប្រភេទ ampli ហើយក៏វាអត់ទៀមទាត់កម្លាំង ampli ច្រើនត្រង់សើសលេងច្រើនដើម្បីយកទៅអូសវាដែរហ្នឹងគឺជាលក្ខណៈពិសេសរបស់វាអញ្ចឹងបងបងខ្លះពីច្រើនក៏មាន ampli ដែលមានកម្លាំងត្រឹម300ឬក៏400វ៉ាត់ឬក៏500វ៉ាត់អញ្ចឹងក៏អាចលេងបានមួយគូដូចគ្នាអញ្ចឹងមិនចាំបាច់ចំណាយលុយទៅដូរ ampli វ៉ាត់ធំទេណាអូខេអញ្ចឹងសម្រាប់បងបងដែលចង់បាន opler monster sound mj series ដែលជាប្រភេទ opler សាប់ complete អាចរកទិញបាននៅតាមបណ្ដាទីផ្សារដែលលក់ opler ប៉ុន្តែពេលដែលបងប្អូនទិញ complete សួររកបានធានាផងបើសិនជាគ្មានបានធានាទេមានន័យថាជាផលិតផល copy មិនមែនជាផលិតផល original ចេញពីក្រុមហ៊ុនទេណាអញ្ចឹងយើងសូមបញ្ចប់ការណែនាំផលិតផលមុនសសានតែប៉ុណ្ណឹងចាំជួបគ្នាជាមួយនឹងផលិតផលថ្មីៗពីមុនសសាន